ាទអូខេបាទសួស្តីឆ្នាំថ្មីហើយគឺម៉ាស៊ីនកាត់ស្មៅដែលយើងជាគំរូផលិតផលគំរូហើយថាមើលពេលដែលទៅល្អហើយយើងនឹងធ្វើការតុបតែងស្អាតហើយរូបរាងផ្សេងដែលមើលទៅមុំជាងនេះហើយល្អជាងនេះគុណភាពល្អជាងនេះនេះក៏ជាផលិតផលគំរូដែរបាទសួស្តីឆ្នាំថ្មីបាទអានេះប្រហែលយើងត្រូវដកទឹក50លីត្របាញ់ថ្នាំបានបាញ់ស្វាយបាញ់អីបានព្រោះអីយើងដាក់80គីឡូហើយវាអាចដើរបានស្រួលទៀតហើយយើងនឹងធ្វើការដាក់ចង្ហោខ្យល់ដើម្បីបញ្ជូនចង្ហាយទឹកនឹងទៅប៉ះតាមដើមស្វាយចន្ទីប៉ះតាមដើមស្វាយអីឬក៏យើងបាញ់ស្មៅថ្នាំស្មៅតិចតិចអីបានអូខេ